ជាចំហើយឃើញពេជ្រសុភាចូលរោងស្ព័ពពីសុកពិសេសបានលាន់មត់សរសើរបែបនេះប្រាប់អ្នកគ្រប់ត្រួតថាបងប្អូនជិះទីគ្រប់រອບអានសុកពិសេសទំនងជីចង់ស្ព័ពពីដែរហើយអ្នកនាងសុកពិសេសគឺជាតារាចម្រៀងម្នាក់ដែលមានឈ្មោះបោះសំឡេងទទួលបាននៅការគ្រប់ត្រួតខ្លាំងនៅក្នុងវិស័យចម្រៀងជាពិសេសក្រោយពេលដែលពេជ្រសុភាក comp តែស្ព័ពពីបញ្ចប់ភាពនៅលิวជាមួយនឹងលោកឈឹមកាកតា ដែលខ្ល้ายទៅជាអនាគតកូនកំលោះស្វាមីរបស់អ្នកនាងពេជ្រសុភាការជ្រើសរើសលោកឈឹមកាកដានេះក្រោយពេលដែលអ្នកទាំងពីរបានស្រឡាញ់គ្នាអររយៈពេលជាច្រើនឆ្នាំមកនេះដែលនៅក្នុងនោះផងដែរការស្រឡាញ់គ្នារបស់ពួកគេទាំងពីរបានមិនសល់នៅរឿងរ៉ាវជួចចតទូរគតជាច្រើនទាំងរឿងឆ្លូកប្រកាយគ្នារឿងជិះចាប់និងរឿងផ្សេងផ្សេងទៀតដែលឆ្លងមកជាមួយនឹងគ្នាប៉ុន្តែនៅពេលបច្ចុប្បន្ននេះ លោកចំកាកាដានិងអ្នកនាងប៊ិសភាបានចូលរួងផ្ជាប់ពាក្យបានធ្វើឲ្យមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងដល់មហាជនខ្មែរជាពិសេសអ្នកគ្រប់ត្រួតអ្នកទាំងពីរតែម្ដងសម្បីតែកញ្ញាសុកពិសីក៏ថ្លែងប្រាប់បែបនេះផងដែរថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe ទាំងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រោយពេលដែរលេបីរឿងបែកបាក់គ្នា ហើយចាប់ផ្ដើមសាងនៅភៀកផ្អែមល្ហែមជាមួយនឹងគ្នាឡើងវិញមួយរយៈពេលនេះស្រាប់តែនៅប្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នេះតារាចម្រៀងពេជ្រសុភានិងតារាសម្ដែងលោកជុំកាកដាបានចូលរោងភ្ជាប់ពាក្យជាមួយគ្នាបង្កឲ្យមានការចាប់អារម្មណ៍ក្នុងភៀកផ្អែមយ៉ាងខ្លាំងយ៉ាងណាក៏ដល់ពិធីពិសារស្លាដកកំសៃរបស់ពួកគេមើលទៅរៀបចំឡើងប្រណិតអធិកអធមស្រស់ស្អាតបែបអភិជនគណៈダイមុតភ័ក រួមអាជីពអ្នកគាំទ្របានចូលរួមអបអរសាទរព្រមព្រៀតជាមួយនឹងពាកជូនពរយ៉ាងពិសេសពិសេសសម្រាប់ពួកគេផងដែរចេះដែរតារាចម្រៀងសុគន្ធនីសាក៏បានបង្ហោះសារជូនពរនឹងចូលរួមអបអរសាទរចៃភៀពីសម្ណៈគាត់នឹងសោមគ្នាណាស់នឹងរំភើបចំនួនជូនពរឲ្យចៃភៀមានសុភមង្គលនិងសុខសប្បាយជូនពរអ្នកទាំងពីរយើងងាកមកមើលតារាចម្រៀងសុខពិសី បានបងហោះរូបថតពួកគេទាំងពីរអ្នកអមដោយសាជូនពលនិងសរសើរមិនដាច់ពីមាត់ថាចូលរួមអបអសាទរបងស្រីនិងស័កសុំនិងគ្នាឥតទាស់ពិច្ចសុភានិងបន្តពីលើនេះទៅទៀតតារាចម្រៀងស្ថិតនៅក្នុងវ័យ30ឆ្នាំនេះបានប្រាប់អ្នកគ្រប់ត្រួតរបស់ខ្លួននៅក្នុងខមមិនថាហាមសួរថាពេលណាដល់ខ្ញុំយ៉ាងណាក៏ដល់តាមរយៈពេលនេះ ແລະគ្រប់តរូវបានចូលទៅខមមិនព្រមព្រៀតថាគូអាយដលមិនទាំប្រសោតទេមើលទៅហាហាអត់តន់ស៊ូផងហាមគេដល់នឹងបាត់ទៅហើយអត់សួរទេអាយដលចង់សុំចម្លើយតែមួយគត់នឹងលមមរៀបការឲ្យអាយដលនឹងចង់ឃើញអាយដលកាយឆាប់ឆាប់នឹងគំនៅយូពេកអាយដលនឹងមានការលើកឡើងផ្សេងផ្សេងគ្នាចំពោះរឿងនេះផងដែរដោយចំណុចព័ត៌មាននេះមានប្រណង បានបាយទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like